Ok, សួស្តីស្វាគមន៍មកកាន់ Channel Teaching and Sharing ចឹងវីដេអូនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីរបៀប live stream ដែលប្រើ app OBS ហ្នឹងហើយការពិត app ដែលសម្រាប់ live stream វាមានច្រើនប៉ុន្តែខ្ញុំគ្រាន់តែណែនាំនិយាយពី app មួយនេះសិនជាដំបូងរបៀបនៃការ download app ហ្នឹងគឺយើងចូលទៅកាន់ Google Chrome ឬក៏ browser ណាមួយយើងគ្រាន់តែ search ថា OBS Studio អញ្ចឹងទៅអត់ពិបាករកទេដោយសារវាទលំទលាយ app ហ្នឹងហើយសម្បូរអ្នកប្រើអញ្ចឹងវាមានសម្រាប់ Mac Windows ជាមួយនឹង Linux ពេលដែលយើង download ហើយគឺខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងអាចដំឡើង install វាដោយខ្លួនឯងព្រោះវាអត់ពិបាកអញ្ចឹងនៅពេលដែលខ្ញុំតម្លើងវាហើយវានឹងចេញខ្ញុំបង្ហាញកន្លែង setting មុនគឺកន្លែង stream នេះវានៅកន្លែង custom អញ្ចឹងយើងគ្រាន់តែកែវាដាក់ Facebook ទៅព្រោះវាមាន YouTube Facebook ហើយនឹងអីផ្សេងទៀតទូទៅយើង live Facebook អញ្ចឹងយើងដាក់ Facebook មកដើម្បី live វាបានយើងត្រូវការ stream key ហ្នឹងគឺយើងចូលទៅកាន់ Facebook មកហើយយើង select នេះកន្លែងពាក្យថា live video ក្នុង page ចង់ live ក្នុង page គឺយើងចូលកន្លែង page ឯង select កន្លែង live video នឹងដូចគ្នាបន្តមកវាចេញអាសញ្ញានេះដាក់ use camera យើងកុំប្រើទៅលើ camera អីព្រោះយើងត្រូវការ stream key អញ្ចឹងយើងយក stream key នឹងមក copy ហើយយើងមកផាសកន្លែងនេះមកអូខេ start live កន្លែងនេះវានឹងចេញសញ្ញាពណ៌ខៀវអញ្ចឹងខ្ញុំនិយាយពី function របស់ OBS នឹងតិចតួចដែលខ្ញុំយល់ខ្ញុំបង្កើត layer ថ្មីអញ្ចឹងនេះគេឲ្យ add function ពាក់ព័ន្ធជាមួយនឹងអ្នកដែលចង់ stream រឿងនៅក្នុង page ដែល build page អីហ្នឹងឬក៏ video អីផ្សេងដែលមានស្រាប់ video ដែលមានស្រាប់យើងគ្រាន់តែ add វាចូលឲ្យ live អូខេអញ្ចឹងយើងចូលកន្លែងនេះកន្លែង media ហ្នឹងបន្ទាប់ពីយើង add វាហើយយើងអូខេយើងចង់កែឈ្មោះក៏បានដែរឬក៏មិនបាច់កែក៏បាន select វានឹងមក browser នេះគឺយើងចូលទៅកាន់ folder ដើម្បីទាញយក video នឹងដាក់ហើយអាកន្លែងលុបនេះបើសិនជាយើង text គឺ video នឹងវាវិលជុំវា run រហូតដល់ចប់អីមកមុខវិញមុខឲ្យចប់មកមុខវិញអញ្ចឹងខ្ញុំអាចនិយាយថាវិលជុំអញ្ចឹងបើយើងអត់ text គឺចប់ហើយសម្រាប់ខ្ញុំអត់ចូលចិត្ត text ទេអញ្ចឹង function ទី1ហើយខ្ញុំសូមនិយាយតែប៉ុណ្្នឹងទេសម្រាប់ video ហ្នឹងពាក់ព័ន្ធនឹង setting ខ្ញុំចូលទៅខាង setting វិញអញ្ចឹងនេះកន្លែង resolution របស់វាជាទូទៅខ្ញុំ live 18ទោះបីខ្ញុំ live game ក៏ខ្ញុំដាក់18ដែរហើយ frame យើងកុំដាក់60យើងដាក់59ហ្នឹងគឺវារត់ដល់60ហើយវាយើងអាចនិយាយថា59ឡើង59ហ្នឹងវារត់ដល់60ហើយបើយើងដាក់60គឺវារត់បាន60លើសអញ្ចឹង monitor ហើយនឹងម៉ាស៊ីនរបស់ខ្ញុំវាអត់អាចរត់ដល់60លើសតែ60លើសហ្នឹងកាំងស្ញេញឥឡូវហើយយើងអាចដាក់ត្រឹម29 30បានហើយនេះកម្រិតវីដេអូនៃយើង live ចេញយើងចង់ដាក់ live 18 720ឬក៏ក្រោមហ្នឹងតែខ្ញុំ recommend អ្នកទាំងអស់គ្នា live 720ឡើងទៅនេះគេរាប់តែចំណុចខាងក្រោយនេះឯងអាមុខនេះគេអត់រាប់ទេអញ្ចឹងណាអញ្ចឹងយើងនិយាយថា720ហើយអីផ្សេងទៀតសម្រាប់ live stream បើយើងដាក់hardware អានេះគឺវារត់នៅលើ VGA អញ្ចឹងដែលខ្ញុំដាក់ hardware ហ្នឹងដោយសារ VGA ខ្ញុំវារៀងធំ 2066G អញ្ចឹង live ទៅវា smooth ហើយបើដាក់ software គឺរត់ទៅលើ CPU សម្រាប់ battery rate នេះគឺខ្ញុំទូទៅដែលគេ live គេដាក់ 3000ហ្នឹងគឺល្មមសម្រាប់60 frame live 18គឺវាច្បាស់ល្អប៉ុន្តែបើសិនជាអ៊ីនធឺណិតអ្នកទាំងអស់គ្នាស្ទើរយើងអាចដាក់ 2500 បាន live វាកាន់តែល្អហើយកន្លែងនេះគឺជា recording video សម្រាប់ record យើងដាក់ same stream អញ្ចឹងទៅគឺពេលដែល video stream យើងកម្រិតប៉ុណ្ណាយើង record បានប៉ុណ្ណឹងដូចគ្នាហើយយើងសេរីដាក់ MP4 ហើយអានេះ browser ហ្នឹងគឺយើងកន្លែងដែលយើង select folder ដើម្បីផ្ទុកអា video ដែលយើង record
ហើយអរគុណខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាយល់ហើយបើសិនជាឲ្យខ្ញុំបញ្យល់ពី function ទាំងអស់គ្នានេះព្រោះខ្ញុំគិតថាវាអត់ពិបាកcomment ហើយកុំភ្លេចចុច subscribe ហើយ like ឲ្យម្នាក់មួយផងជា energy របស់ខ្ញុំពួកហ្នឹងហើយអរគុណអ្នកទាំងអស់គ្នាដែលបានចំណាយពេលមកទស្សនាអញ្ចឹងសូមជម្រាបលាអរគុណច្រើន